ស្រីមេនេះអឺក៏អាយៈព្រៃដែលយើងប្រាប់ថាថ្ងៃមុន6គ្រាប់ថ្ងៃមុនអត់អត់មានឈ្មោះទេនេះប៉ុន្តែជាក់ស្ដែងឃើញថាមានឈ្មោះមួយគ្រាប់ហ្នឹងអាចជួយតែវាអត់ឡើងទេមកនេះអាចជួយមួយទៀតហ្នឹងខ្ញុំក៏សង្ឃឹមថាឈ្មោះដែរនេះសង្ឃឹមថាអាចជួយមួយទៀតហ្នឹងក៏វាឈ្មោះដែរអញ្ចឹងហើយសម្រាប់គោអាយៈព្រៃតាមសំណុំពោមកចាំរស់សំណុំពោ friend friend គាត់ថា ឲ្យចែកមន់ free OK ខ្ញុំទុកតែមេមួយទុកឲ្យបងអូនខ្ញុំបងម្ចាស់មន់ម្ចាស់ម្ចាស់មេហើយនឹងឈ្មោះពីរគ្រាប់អញ្ចឹងវាមានមេ3ដែរអើមានមេ4ដែរអញ្ចឹងយើងអាចចែកឲ្យ friend បាន3គ្រាប់នៅសល់មួយប៉ុន្តែយើងចង់និយាយថាយើងចាប់ឈ្មោះណារយៈពេលមួយអាទិត្យលាក់ comment ទៅថា OK មកប៉ុន្តែអត់ទាន់ចាប់ទេអញ្ចឹងថាអឺយើងចាំឲ្យវារៀងគ្រឹះបន្តិចដោយសារតែប៉ុណ្ណេះខ្លាចបងបងគាត់យកទៅអត់រស់អញ្ចឹងណាសម្រាប់គាត់រយៈព្រៃហើយបើអ្នកអត់ស្រឡាញ់អត់ចូលចិត្តក៏អាចអូសរំលងទៅអត់អីទេគាត់រយៈព្រៃមានឈ្មោះអាចនឹងនិយាយថាពីរគ្រាប់មកនេះ